ាប់ប្រិមត្តជនបាទកំឡាំងសមត្ថកិច្ចនគរបាលខណ្ឌដូនពេញកំពុងតែរៀបចំកម្លាំងដើម្បីចុះរឹតបន្តឹងច្បាប់ចរាចរណ៍ទៅគោកបាទនេះយកថ្ងៃទី3បាទខែមិថុនាឆ្នាំ2020នេះបាទប្រិមត្តជនជាបន្តទៅជឿចូលទៅក្នុងបន្ទប់របស់
បាទចិត្តអត់បងប្អូនបាទពេញចិត្តទទួលយកទេបាទនេះគឺជាកម្លាំងពលកម្មហើយបងប្អូនបានទឹកផងធ្វើបម្រើនៅក្នុងសេដ្ឋកិច្ចឥឡូវនេះយើងទទួលបានត្រឡប់មកវិញបាទហើយទាំងអស់នេះគឺជាជួនណាអត់មានលោកជាផងការរោគលោកអាចជួយបានយ៉ាងបាយលោកអធិការរោគខ្ញុំហើយនឹងមតាបានស្មើស្មើគ្នាព្រោះយើងធ្វើការដូចគ្នាពេញចិត្តទេចឹងបាទបាទពេញចិត្តទេពេញចិត្តចូលចិត្តអត់ចូលចិត្តបន្តប្រឹងធ្វើទៀតអត់ធ្វើអរគុណហើយតាមមើលប្រហែលជាលោកព្រឹកលើឃើញខាងនេះលីរបស់មកខ្ញុំណាអឹម4សប្តាហ៍ហើយខាងថ្ងៃទី4ដល់ថ្ងៃទី15យើងកំណត់យកថ្ងៃទី16មកដល់ថ្ងៃទី15តែការរៀបចំទៅបញ្ញាគាត់ថៃផ្សារឲ្យទៅឈ្មោះយើងបានបន្តនៅដល់ទីកន្លែងទី3យកកន្លែងទី3ជើងដូចជំនាញប៉ុណ្ណឹងទេហើយជួបពោដល់ទីលានណាកំពុងរបស់អាយដល់ប្រភេទបាត់ទឹកងអស់បណ្ដាបងប្អូនរួមបណ្ដាអង្គភាពរួមទាំងខាងកម្លាំងខាងប៉ុស្តិ៍ដែលមានវត្តមាននៅអាគុនខាងបាទៀតតែខែកទៅវិញដោយការធ្វើជួយតាការជួយតបការសាធារណៈទៅជួយ